ប្រាសាទព្រះខានកំពង់ស្វាយឬប្រាសាទបាកានមានចម្ងាយ២០០គីឡូម៉ែត្រពីរាជធានីភ្នំពេញនិងប្រាសាទនេះមានទីតាំងស្ថិតនៅភូមិបាកានឃុំរណសិរ្សស្រុកសង្គមថ្មីខេត្តព្រះវិហារហើយដែលមានទីតាំងខាងត្បូងឈៀងខាងលិចជាប់នឹងស្រុកសង្គមថ្មីនិងមានព្រំប្រទល់ខាងជើងជាប់នឹងឃុំស្ពៅខាងត្បូងជាប់នឹងឃុំសាក្រាមស្រុកប្រាសាទបល្ល័ង្កខេត្តកំពង់ធំរីឯខាងលិចជាប់នឹងឃុំខ្វៅស្រុកជីក្រៃខេត្តសៀមរាបហើយខាងកើតជ
ប្រាសាទបាកានកំពុងស្វាយឬប្រាសាទបាកានកសាងក្នុងសម័យអង្គរស្ថិតនៅពាក់កណ្ដាលសតវត្សទី11និងដើមសតវត្សទី12ដែលយកតាមរចនាបថប្រាសាទអង្គរវត្តរីឯប្រាសាទរណវិញកសាងនៅចុងសតវត្សទី12និងដើមសតវត្សទី13ស្ថិតនៅក្នុងរចនាបថបាយ័ននិងមានប្រាសាទមួយចំនួនទៀត កសាងឡើងនៅក្នុងសតវត្សទី11សម្រាប់អធិដល់រមៃសាសនាតែប្រាសាទទាំងនោះកសាងដោយរជាស្ថាបនិកដៃទីក្រុមប្រាសាតបាកានភិជាច្រើនកសាងឡើងដើម្បីឧទ្ទិសទៅដល់ព្រះពុទ្ធសាសនាហើយព្រះបាទជ័យវរ្ម័នទី7បានកសាងប្រាសាទប្រខ័នកំពង់ស្វាយនេះឡើង ក្នុងគោលបំណងរំលឹកដល់ជ័យជំនះលើទ័ពចម្ប៉ាដែលបានឈ្លានពានលើអាណាចក្រអង្គរតំបន់ប្រាសាទព្រះខ័នកំពង់ស្វាយនេះមានលក្ខណៈពិសេសខាងយុទ្ធសាស្ត្រកងទ័ពកាលពីសម័យព្រះបាទជ័យវរ្ម័នទី7ព្រោះពីសម័យមុនតំបន់នេះមានព្រៃជ្រៅហុំព័ទ្ធដោយបារាយស្ទឹងបឹងបួរអូរទឹកដែលជាប្រភពទឹកធ្លាក់ចុះពីដងភ្នំ ដងរែកជាងនេះទៅទៀតប្រាសាទនេះស្ថិតនៅក្នុងតំបន់រ៉ែដែលអាចស្លោជាឧបករណ៍សឹកសម្រាប់កងទ័ពកាលពីសម័យអតីតកាលព្រះបាតជ័យវរ្ម័នទី7បានជ្រើសរើសយកភូមិសាស្ត្រតំបន់ប្រាសាទព្រះខ័នកំពង់ស្វាយនេះធ្វើជាទីកន្លែងបកហាត់កងទ័ពអស់រយៈពេលជាង4ឆ្នាំគឺចាប់ពីឆ្នាំ1127ដល់ឆ្នាំ1128 មុនពេលព្រះអង្គចេញទ័ពដេញទ័ពចម្ប៉ាចូលឈ្លានពានទីក្រុងអង្គរដោយជោគជ័យ